បាទសួស្តីបងប្អូនទាំងអស់គ្នាបាទចេកចៀនពិសេស999ចាប់បើកចាប់ពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចបងប្អូនបាទហើយទីតាំងខ្ញុំគឺនៅផ្លូវ255សង្កាត់បឹងស្លាងនឹងឯងហ្នឹងបងប្អូនហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍អឺចង់មករកទីតាំងខ្ញុំអីកុំឲ្យបងប្អូនអាចមករកទីតាំងខ្ញុំបានណាទីតាំងខ្ញុំសួររកទេនឹងនៅចិត្តផ្លូវកែងផ្លូវបំបីទៅផ្សារដើមកហ្នឹងឯងហើយកែង255ហ្នឹងហ្នឹងឯង ហើយខ្ញុំបាទហ្នឹងក៏មានទីតាំងមួយទៀតដែរគឺនៅផ្លូវ265ហ្នឹងហើយខាងនោះខាងភរិយារបស់ខ្ញុំលក់អញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនអាចទៅរកទីតាំងនៅផ្លូវ265ក៏បានផ្លូវ255ក៏បានសម្រាប់265គឺទល់មុខសាលារៀនអន្តរជាតិទេសាបងប្អូនបាទទៅចិត្តវិរៈបុនខាងបណ្ដា12អឺបើសិនជាបងប្អូនអាចឆ្លងកាត់តាមហ្នឹងឯងបងប្អូនអាចចូលឈៀងចូលសាក់បានណាបងប្អូនបាទធានាថាស្រួយហើយឆ្ងាញ់បាទហើយសម្រាប់ប្រេង ប្រេងគឺនៅថ្លារហូតបងប្អូនអត់មានខ្មៅទេហ្នឹងហើយហើយមិនមែនថាអូចាក់ប្រេងថ្មីហើយមកថតឲ្យបងប្អូនមើលមិនមែនទេបងប្អូនបាទគឺសម្រាប់ប្រេងគឺថ្លាហ្នឹងហើយបងប្អូនបាទហើយសម្រាប់បងប្អូននៅឆ្ងាយឆ្ងាយណាបងប្អូនបាទហើយខាងខ្ញុំក៏មានសេវាផ្ញើដែរបងប្អូនបាទតែបើសិនជាបងប្អូនចង់កម្ម៉ង់អីបងប្អូនអាចតាក់ទងតាម Telegram ខាងក្រោមបានហើយបញ្ជាក់ណាបងប្អូនកម្ម៉ង់ខ្ញុំអត់ទទួល free សេវាដឹកទេដោយសារតែការលក់របស់ខ្ញុំគឺតម្លៃធូរថ្លៃណាស់បងប្អូនបាទទៅជៀនមួយតែ1000ទេក៏មកខោក៏1000ដែរហ្នឹងហើយហើយខ្ញុំបាទហ្នឹងលក់ក៏មិនថ្លៃដែរហ្នឹងហើយហើយអញ្ចឹងបើបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងកម្ម៉ង់បានណាបងប្អូនបាទហើយអ្នកដែលអាចឆ្លងកាត់ផ្លូវហ្នឹងបងប្អូនអាចឆ្លងកាត់ឈៀងសាកបានហ្នឹងហើយសាកពលាថាស្រួយឆ្ងាញ់បើមិនឆ្ងាញ់គឺមិនយកលុយបងប្អូនទេហ្នឹងហើយហើយអញ្ចឹងដែរវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនបាទក៏សូមអរគុណច្រើនបងប្អូនហើយជួយ like និង follow ម្នាក់មួយផងហើយជូនពរបងប្អូនឲ្យសុខសប្បាយទទួលទានមានបានទាំងអស់គ្នាសម្រាប់បងប្អូនបងប្អូនណាជោគជ័យទាំងអស់គ្នាបានសុខសប្បាយអរគុណច្រើនជម្រាបលាបងប្អូន បងសូមសន្យានឹងមើលថែអូនដល់ចាំងសក់ស្កើមានកូនមានចៅបានទេពីលពៅចាស់ជាមួយគ្នាបងនឹង